កុំនឹងសុបសាប៊ូបង្កើនរូបមន្តថ្មីលាបបញ្ចុះប្រូវីតាមីននិងប្រេងអង្គរពិសេសធ្វើឲ្យសក់រឹងមាំកាត់បន្ថយការជ្រុះសក់រហូតដល់ទៅ2ដងគុំជំនួសត្រូវកំពុងកោជុលបីបញ្ចុះគ្នាឥឡូវនេះដាក់ក្នុងធុងឆ្នាំសម្រាប់កោជុលឱកាសឈ្នះបន្តខ្សែកោមានយ៉ាងច្រើនកាល់ស្យូមកបយាជួយរក្សាកំហាប់ឆ្អឹងនិងត្រូវទ្រង់កម្លាំងរាងកាយចង់នេះឡាទៅរៀនហៅឯងញ៉ាំផងឬអត់អូនចាបងហៅមួយទឹកចឹងអើយាយចង់នេះឡាណាមានស្ក្រាបអត់បងចង់ស្ក្រាបសិនអូយមកកណោចាឯងពេញទប់ទឹកនោះក្នុងទប់ទឹកហ្នឹងមែនចាចាឯងទៅហៅមើលអត់ចង់ដោះអារបៀបណាក៏មានណាចាំបងមួយទឹកសិនណាចាទៅចេញទៅបាត់ទ្វារចិត្តចិត្តហងណាអត់អីទេចាំខ្ញុំផ្ទាស់កលើចែកមួយលឿនលឿនហ្នឹងខ្ញុំអាងបានទៅរៀនអើនីឡាអើយចាទប់ទឹកអង្កត់ឆាំងហាចាំឯងចៃមិនបើកភ្លើងអត់ទេបើកអត់ភ្លឺមើលអូនឯងមកមើលតិចមើលហើយបងមួយទឹកមិនទេចាំងអន់ដាច់ពូលអីហ្នឹងអឺហាត់ធ្វើមកចៃចាំងអត់ធ្វើមិនទៅចឹងចែងយកផ្លាស់ទូរស័ព្ទទៅបើកតិចឲ្យខ្ញុំចាប់ដល់មកទៅយានឯងយកផ្លាស់ទូរស័ព្ទទៅបើកមិនពិបាកអាយកទូរស័ព្ទទៅបើកផ្លាស់ឲ្យដាក់វាអញ្ចែហើយមួយទឹកទៅឲ្យទៅហើយហើយទៅបានហើយខ្ញុំដល់មកទៅរៀនឥឡូវហើយខ្ញុំបញ្ញាប៉ះនេះចាក់ចែងទៅមួយទឹកសិនណាទៅទៅខ្ញុំចាំមកផ្លាស់ទៅមិនចែងមួយទឹកហើយខ្ញុំទៅរៀនហើយអូផ្លិចហើយទៀតឃើញដែរអូយបងចេះមួយទេអងបាក់អាមួយអត់កើតហើយឡើយធ្វើម៉េចអីពេញនឹងបងធន់ណាដាក់តែទូរស័ព្ទដាក់ទៅលើធ្នើនេះទៅឡើយទៅបងមួយទឹកក្រៅផ្ទះបានអត់អីទៅមួយទឹកក្រៅផ្ទះមិនចេះហើយមែនផ្ទះយើងតាឯងណាផ្ទះជួលមនុស្សចុងវិញនឹងទៅអស់ហើយសិតផុសតែមកស្មាត់នឹងបងមើលអត់ឃើញមានមនុស្សផងនឹងចាញ់ទៅមើលនៅក្រៅហើយតែចាក់មួយនៅក្រៅមួយនៅក្នុងអត់ការដាក់ទូរស័ព្ទអីអីបងអត់ចេះមួយទេហើយបងត្រូវការស្ក្រាបស្បែកទៀតហ៎អូយហើយតែស្ក្រាបស្បែកអីនឹងក្រៅនឹងអឡងមួយទឹកនឹងក្រៅណាខ្ញុំប្រញាប់ទៅរៀនណាឥឡូវចាញ់ធ្វើអីធ្វើសិនណាខ្ញុំដល់មកហើយឥឡូវស្គួយសុតសក់នៅកន្លែងចែកគ្នានឹងឃើញអូយដល់មកទៅរៀនខ្ញុំទៅហើយតែមួយទឹកនៅក្រៅហ៎ចឹងខ្វះអីទៀតមែនអត់ខ្វះអីទេអូមិនសមូនអូអានមួយទឹកនៅក្រៅវាមិនសមដែរតែធ្វើម៉េចណាសុកសុកអាបន្ទប់ទឹកហ្នឹងវាទៅដាច់អំពូដាច់អីបើយល់ឯនេះប្រញាប់ដល់ម៉ោងធ្វើការធ្វើអីទៀតអើយតែដាក់មានមនុស្សចឹងស្រូបមួយទឹកដែរតាអេចិត្តអោកមកយាយតែខ្ញុំផងគ្នាក៏មិនចង់ណាហេណែថាឲ្យប្រញាប់ប្រជុំប្រញាប់ប្រជុំនេះតែមួយទឹកចឹងអារម្មណ៍ល្អដែរបងអត់មានមានពេលទេខ្ញុំប្រញាប់ប្រជុំហៅមកហៅជុំគ្នាខ្ញុំប្រញាប់ទៅផ្អាកវិញផ្អាកវិញផ្អាកប្រជុំវិញផ្អាកប្រជុំវិញផ្អាកផ្អាកផ្អាកឯងមួយទឹកមួយអីផ្អាកបាទជុំមកឈរឯងនេះមកឈរទៅផ្លៅទៅអត់ធ្វើការណែខ្ញុំគេលើកពេលចូលលោកម៉ងចូលបងនេះក្អោបបកគេវិញមិនដាល់ឃើញទេនេះឡាបកាយទាំងស្រវឹងហ្នឹងអត់ដាច់ខែមកហ្នឹងអត់ដាច់ឃើញមកហ្នឹងមានស្អីទៀតមើល3 3 10
ចុះអត់ទៅធ្វើការខ្ញុំចេះបាត់ធ្វើការចាញ់ធ្វើការអេបងជីគាត់នៅក្នុងតែខ្ញុំប្រញាប់ចេញមកគាត់ប្រាប់តែប្រាប់ស្រេចពេលគាត់ហ្នឹងនៅប្រកាច់យកអត់មានម៉ោងមើលម៉ោងអីធ្វើការធ្វើអីហើយតាពូបាទធ្វើការចាចាំមកទៅមកវិញណាដែលឃើញខ្ញុំមកលេងបងញងខ្ញុំមកប្រាប់បងញងអញ្ចឹងចាដោយសារនីឡាគាត់នៅម្នាក់ឯងចាខ្ញុំជួយមើលប្អូនខ្ញុំនៅបន្ទប់ជាប់ហ្នឹងខ្ញុំនៅបន្ទប់ជាប់ហ្នឹងខ្ញុំនៅទុកនេះដែរគេហើយពូអញ្ចឹងតាណាវិញធ្វើការខ្ញុំខ្ញុំតាមពិតទៅខ្ញុំមានបុតលេងលះមួយពុនខ្ញុំហើយហើយអូចាតែខ្ញុំអត់បានសួរផងហ៎ព្រោះខ្ញុំនៅលីវយូរអស់ចាខ្ញុំអត់ចង់ដឹងទេពូអត់ចង់ដឹងទេខ្ញុំមិនអាចគិតរឿងចឹងចឹងខ្ញុំវល់គ្រប់ក្រងនៅអគ្គនាយកដ្ឋានក្រុមហ៊ុនក្រាមឈូសពីវល់រឿងការងារការងារច្រើនអឺហើយទៅធ្វើការនៅគួយឯគេអត់ទេប្រាប់គេវិជាពេលវិជាពេលវិជាម៉ោងប្រជុំតាពូវិជាពេលអង្គុយនឹងហ្មងឯពូអត់ទេខ្ញុំចង់ទៅជែកមួយក្រុមការងារបន្តិចខ្ញុំពូទៅធ្វើការទៅពូខ្ញុំហងមួយទឹកតិចពូអត់ទេអត់អីទេមួយមួយទៅមិនអីទេខ្ញុំការងារខ្ញុំទៅលើឲ្យកូនចៅអស់ខ្ញុំរស់ស៊ីគាត់ជែកដីទេចង់ទៅមកម៉ាន់ក៏បានដែរអត់អីទេដីដីឯណារោរោបានរោណាមរោអត់ខ្ញុំតែនិយាយមួយនាងយូរខ្ញុំចោតដល់ដាក់ចកត់អេពូរៀងមកចិត្តដល់ហើយឃើញមួយទឹកខ្ញុំដាក់ចកត់អូចាំកត់ចិត្តកត់ថ្លើមតែចឹងងើបមកស្ដាប់តិចអូចាំមិនទៅធ្វើការទៅគេលើកពេលហើយគេលើកពេលហើយគេលើកលឿនលឿនមែននេះមិនប្រញាប់ណាពូចូលចឹងខ្ញុំមួយទឹកមិនកាត់ពូអត់អីអត់អីទេមួយទឹកខ្ញុំមានធ្វើអីផងមួយធម្មតាទៅធម្មតាទៅគាត់ថាទឹកចិត្តរបស់ខ្ញុំណាក្នុងនាមមនុស្សម្នាក់ដែលយល់ដឹងពីកិច្ចការសង្គមក្នុងនាមអ្នកជិតខាងខ្ញុំចង់និយាយថាប្រសិនបើជាអារម្មណ៍របស់ខ្ញុំណាសម្រាប់បងទៅទីខ្ញុំមិនដឹងទេបើសម្រាប់ខ្ញុំខ្ញុំចែករំលែកខ្ញុំជួយដោះស្រាយណាខ្លាចដោះស្រាយដូចគេចែកមួយទឹកទៅវាមានបញ្ហាណាមួយទៅខ្ញុំអាចជួយអីសម្រាលដោយកិច្ចការណាជួយស្អីគេខ្លួនអាចារ្យទៅអាចារ្យអត់មានដុំហ្នឹងអាចារ្យទៅវត្តគេនៅរស់ស៊ីគប់ជួយគេដឹងគ្រាន់តែមួយទឹកមានបញ្ហាអីពូអត់យល់មែនក្មួយនឹងក្មេងអត់យល់មែនមួយឯងដាច់ដាច់ទប់ទឹកដាច់ភ្លើងហ៎អត់វាខោញពូលអូហ្នឹងហើយតានេះវាមានអាប្រព័ន្ធចរន្តណាមួយវាឆក់ហើយឆក់អីគេពូតើថាសើមដៃសើមជើងអត់បានទេឆក់ហើយឆ្លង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 តាមពិតទៅការមុជទឹកវាមិនជាខុសទេជាការបង្ហាញនៅគេហៅថាអារម្មណ៍ត្រោះត្រាយទៅធ្វើការទៅទៅធ្វើការទៅឯធ្វើការនេះគាត់ចង់ប្រាប់ចែនេះម្អូនក្មួយអាចស្រ័យពេលតែមុជទឹកចឹងដឹងទេមកទួខ្លួននឹងក្មួយស្រីមើលទៅស្អាតខ្លាំងណាខ្ញុំនិយាយមែនទេណាព្រោះមនុស្សស្រីតែងតែតបតែងលាបម្សៅដាក់ថ្នាំសក់លាបបបីមាត់ឲ្យក្រហមលាបមកទួខ្លួនឲ្យវាស្អាតឲ្យសលាបម្ដងឲ្យធំយើងឃើញភាកច្រើនណាចឹងរបស់នៅក្នុងនឹងវាគីមីកាលណាគេក្មួយមួយទឹកហ្នឹងទឹកដែលហូរមកនេះហូរមកវាคล้ายទៅជាដឹងคล้ายទៅជាអីទឹកដែលយើងមុជវាហូរមកតាមថ្មតាមលៀតចឹងហ៎វាคล้ายទៅជាបើយើងគេនិយាយបើនិយាយនៅក្នុងនិយាយនៅក្នុងក្បួនពេទ្យណាវាមានថាមានមេរោគមួយមេរោគចម្រោះតែចាញ់វាខ្លួនយើងទៅពេលដែលយើងទឹកហូរទៅចុះសັດមន់សັດទីអីធម្មតាណាអាយើងលៀបឲ្យធុងធំដល់មន់វាចំចឹកនេះចាប់បាច់ចាប់ប្របីមត់មុខមន់ទៅជាធំចំពោះវាទៅធំអត់បានទេអញ្ចឹងខ្ញុំចាជួយមើលប៉ះពាល់ដល់មន់ទីវិញបាទការងារខ្លួនអីអូហ្វីសទៅចេះដឹងអារឿងស្អីណាលេវីរឿងអីគេរឿងវាជ្រាបទឹកជ្រាបអញ្ចឹងវាមិនសំខាន់លើការជ្រាបចេញនៃចិត្តគីមីនេះទេវាសំខាន់សម្រាប់ខ្ញុំណាខ្ញុំយល់ដឹងផ្នែកគ្រប់គ្រងខាងក្រាមឈូសហ្នឹងណាខ្លែងខ្ញុំធ្វើការហ្នឹងណាវាសំខាន់វាប៉ះពាល់រឿងចរន្តអគ្គិសនី
គីមីគីមីបញ្ជូនតែវាប៉ះពាល់អាការៈទំនាក់ទំនងលក់ទិញណាអានោះវាចឹងតែអូនៅខាងនេះជាគិតទៅប៉ះពាល់លក់ទិញប៉ះពាល់លក់ទិញវាប៉ះពាល់ដល់ដីទៅវាមានជាគីមីចឹងដីលក់បានមួយស្រូចមួយដួសស្រូចមកតលមកតលចោលកាត់ពូពូឈោនឹងព្រៀតចឹងខ្ញុំមានឈោមើលមួយទឹកឯណាអត់មានរវល់ទេខ្ញុំតម្លាក់ការងារកូនចៅអស់ហើយអត់មានអីធ្វើរវល់ហើយអស់ពូបញ្ញាប្រធានការតែខ្ញុំសុំមួយទឹកតិចពូនៅខ្ញុំមើលអត់កើតបងឯងមួយមួយទៅខ្ញុំនៅចាំជួយមើលខ្លាចគីឡូវាខ្លាចជាពួកជាជ្រមអញ្ចឹងវាប៉ះពាល់អញ្ចឹងណាឯងមួយទឹកលើសំងពាក់ព័ន្ធពួកជ្រមមិនពូណាមួយមួយទឹកអញ្ចឹងខ្ញុំធ្លាប់ឮតាទំលេងតាសមុទ្រណាបងឃើញអូនងូតទឹកទៅតែផ្លឹកស្មារតីលួចត្រឡាញ់ត្រោះត្រីក្នុងនៃបងត្រឡាញ់ថ្មងលួចអូយតាត្រឡាញ់ត្រោះត្រីហោយើងទៅមួយកំភ្លៀងអីចាយដល់ម្លេងនាងអូនមួយទឹកអត់អីហើយមួយកាតបើឡើយពួកអញធ្វើការទៅតើអូនដឹងទេអ្នកណាមើលស្រីអីអីលួចមើលរាល់ថ្ងៃត្រីមួយទឹកគេទៅមួយថ្ងៃហ្នឹងសោះបងនេះហើយទាំងល្ងាចទាំងព្រឹកតើធ្វើមិនដឹកចង់កើតជាទឹកចង់មួយកធនរួមគ្នាអញកោតជាកតអូយនៅជាងគេខ្ញុំសុំបងពូតែខ្ញុំសុំមួយទឹកតិចណាពូណាអូណាតែខ្ញុំសុំបងពូខ្ញុំប្រាប់ប្រធានការដែរដាច់ខាតអត់ទៅទំងដាច់ខាតសុខចិត្តនៅជួយចែករំលែកនៅជួយតាមដានមើលឃើញបន្តឹកវាហូរទៅហើយប៉ះពាល់ចរន្តបង្កទៅជាភាពគ្រោះថ្នាក់ជាយថាហេតុដល់អ្នកជិតខាងខ្ញុំដាច់ខាតមិនទៅធ្វើការនឹងគេដាច់ខាតដាច់ខាតអត់ទៅហ្មងអឺហើយគាត់ខ្ញុំមួយទឹកប៉ុណ្ណឹងក៏ប៉ះពាល់អីមួយចរន្តភ្លើងពូវិញវែងឆ្ងាយដល់ហើយអូឆក់អូឆក់អាជាតិលេជាតិរំសៅហើយនឹងហូរទៅគីមីណាវើចរន្តវាបាញ់ចូលនេះប្លុកអើយពូឲ្យពូមើលទៅខ្ញុំបានមួយទឹកអត់ចឹងហ៎មួយទៅមានណាគេមើលទេមានមើលទេអត់មានអ្នកមើលទេមើលទេមួយចាប់ចំមើលចរិតពួកវាតែអាចទៅធ្វើការធ្វើអីដែរឯនឹងចូលចាក់ចូលចៃទៀតការងារតម្លាក់ឲ្យកូនចៅអស់ទៅខ្ញុំមានបោះបោះនេះហ្មងតម្លាក់ឲ្យកូនចៅចុះអាក្រូចហើយទៅធ្វើការកាយយ៉ាងអត់មានអាចទីដីហើយអញ្ចឹងអ្នកទ្របឯងចង់ណារកបានបានបានទៅយើងរកអត់ទៅឯងបានទៅចិត្តអញ្ចឹងមកអញហើយបងឯងអត់ទៅឯងទៅការងារអស់ពីផងខ្ញុំត្រូវប្រជុំព្រឹកហ្នឹងដល់ហើយខ្ញុំអ្នកលើកម៉ោងប្រជុំវិញទៅគេកន្លែងគេឲ្យលើកម៉ោងប្រជុំនេះខំផងធ្វើការឡើងហើយមិនត្រូវធ្វើអញ្ចឹងឯណាបងឯងក៏អញ្ចឹងដែរខ្ញុំក៏ដោយទៅផងធ្វើការសំឡាងឯងចាក្រោយឲ្យនៅបន្ទប់ជាមួយហ្នឹងអត់ព្រមទៅធ្វើការណាមិននៅធ្វើជាអីគេវាខ្ញុំនេះអត់ទៅនោះញ៉ែញ៉ាញ៉ាញ៉ាពេញហ្នឹងតែអញជួយដេញផងឯងនៅញ៉ៃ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 អញដេញមួយថ្ងៃអត់ព្រមទៅនៅទឹះភ្នែកអញទៅធ្វើការងារអីអត់ធ្វើចាប់មែនលើទៅវិញបងនៅហ្នឹងញ៉ៃញ៉ៃហ្នឹងចាអូនឯងស្មានមិនទៅមួយទឹកមានទឹកចេញមិនទៅចៃដល់អីនងមានទឹកដែរខ្លាចនាងមួយសល់ខ្ញុំមួយតអាមួយតមួយទប់ទឹកអីមិនដាច់ភ្លើងមកទៅមួយក្នុងទៅក្នុងហ្នឹងក្នុងអាប់ទុបទាំងវាជាដូចយកដូចក្រៅក្រៅយងមួយទៅបានឃើញទេសភាពច្រកដោះឲ្យមួយកោតចឹងប្រដោះឲ្យមួយកោតឡងអាហ្នឹងមកចង់មួយទេសភាពស្អីថ្ងៃណាចង់ផ្លាស់ដូរអារម្មណ៍ចង់មួយតមួយតហ្នឹងតឲ្យតធំឲ្យតទូចអូប្រាក់ទូចក៏យកជឿណាអាតធំមូនមិនមួយទៅនៅមើលតែអត់អីទេពួកខ្ញុំនិយាយនេះលេងទេមួយអីមួយទៅដូចយើងមួយទឹកយើងស្ដាប់ភ្លេងចឹងអត់អីពូបាទខ្ញុំនៅឈរចាំមើលណាខ្លាចលោកវាបាត់កម្មមើលតែវាគ្មានរឿងអីទេលោកគោ
ើយសំបងមែនតាខ្លាចមានប្រតិកម្មអត់ទេបើថាចូលមុតមុតលឿនលឿនខ្ញុំបានមុតតែញ៉ាំថាងាយស្អីហើយជាមួយក្នុងខ្ញុំយកមិនយកតើឃើញពស់ចឹកចឹកហើយចឹកមកកតោឡើយអឺអញគិតថាបន្ទប់ទឹកយើងទូចអញបាក់មុតអញបាក់មុតក្រៅដូចអូនចេះដូចស្រួលណាស់រងថ្ងៃអីរងថ្ងៃមិនអីឯងចេះរងថ្ងៃចេះមុតកែអាឡឹងហ្នឹងមុតឯកើតចាក់ជាមួយក្នុងហ្អែងណានេះឲ្យធ្វើការឲ្យលេងបាននៅលើអូនទៅធ្វើការទៅហើយទៅលើទៅទៅមិនថនៅណាពួកហ្នឹងថាខ្ញុំដេញចេញតើបាល់ឡើងអត់មាននៅកើទេបងអេបងនេះមកបងនេះមកឯងមិនទៅធ្វើការទេការងារដល់ការងារហើយចូលតាមដំណើបងខ្ញុំចង់លើកអอฟហ្វិសខ្ញុំមកដាក់នៅហ្នឹងប្រជុំហ្នឹងហ្មងអចាតែទំទឹកខ្ញុំគិតថាទំទឹកនេះទូចហ្នឹងថ្ងៃចាំមុតក្រាំងក៏ស្រួលដែរមុតចឹងតើអញមើលទៅឃើញទៅទលាយលាយស្រួលហ្មងលាយហើយពេលណាចុះថ្ងៃណាមួយយើងអត់សប៊ូយើងខ្ចីសប៊ូមកអូនទៅចាំទៀតអូននោះកសែងក្រៅកសែងកសែងតាពូអត់ស្គាល់កសែងទេពូតែមិនឃើញមកអូនបើកបើកទឹកឲ្យច្រើនទីយំចាអត់អីទេខ្ញុំចេះបើកបើកប្រាប់ទេវានឹងក្រុមក្រុមខ្ញុំអត់អីទេចាស្រួលយកមួយស្រួលយកស្រួលចេះស្រួលស្រួលលេងអូឯងមួយទឹកអត់ដោះក្រងដៃចេញហ្នឹងចេះចេះចេះខនខ្ញុំមួយទឹករាល់ដងខ្ញុំដួសចេះចាំមកឲ្យមួយទឹករាល់ដងដួសមិនដូចពួកអញដែរហ្នឹងអញ្ចឹងចាឲ្យផងឲ្យដួសមកចឹងការងារស្អីឲ្យចមុជនេះណូទៅឆ្ងល់តាំងពីគេដួសទឹកឡើងដួសទឹកណាដួសមកដួសចឹងសម្រាប់ញ៉ាំបានមួយទឹកទេមើលទៅថ្ងៃហ្នឹងអត់អីទេមួយទឹកពួកខ្ញុំសិតដំណឹងល្អទេមួយទឹកចឹងមើលទេចឹងមើលទេអត់ស្លង់ទេអើយដូចពិបាកដល់ហើយអូនឯងយកខ្សែបាត់ចឹងដូចពាក់អាវបាត់ចឹងចូលអាវល្អចឹងចូលអាវល្អចឹងខ្ញុំចង់ជួយទិញផាហុំឲ្យទុកក្របមួយទឹកត្រូវការដែរអត់អីទេពូចាអីដែរទៅចង់ចាប់ផាផងគេយកខ្សែទុកដាក់ផាហុំអត់មានសាប៊ូដោះខ្លួនមែនខ្ញុំទៅយកឲ្យអត់ទេនេះសាប៊ូមានពូសាប៊ូទៅអត់ខានទេចាអត់អីទេដល់គេដោះមិនដល់ខ្លួនគេដោះមិនណាមិនជិះវាមិនគេដោះមិនដោះទៅស្អែកពូទៅយើងខ្លួនផ្សេងគ្នាអត់ទេចង់ដឹងអាខ្លួនប្រុសគេដឹងអាដោះឲ្យតែដឹងខ្លួនស្អីគេដោះមិនណាពូចាសសដោះមើលតិចមើលពូនេះអត់មានអីឆ្ងល់មកទេពូណែសើចលេងសើចលេងអីនឹងអត់កើតទេពូអត់ពូឲ្យមុជទឹកហើយឲ្យស្លៀកពាក់ហើយហើយឲ្យញ៉ាប់ទៅធ្វើការទៅឲ្យអង្គុយចឹងគេមុជទឹកមិនអូអាឲ្យនឹងអង្គុយមើលប្លង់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 អញភ្លេចហើយអត់ទាន់មុជទឹកផងហ្នឹងស្លៀកពាក់អត់ទាន់មុជទឹកផងហ្នឹងណាមួយអង្គណាអត់ទាន់មុជទឹកផងស្លៀកពាក់ទៅធ្វើការមិនចង់នៅឈរហ្នឹងប៉ិនហ្លោះឡោលោកបើកទឹកមកស្ទះយូរហើយខ្ញុំជួយបាញ់អាទយូរចេញខ្លាំងអើយមកទៅរៀនស្ទះលូយកាយលូជូនបាច់ទេខេមុតនេះស្លៀកពាក់ស្អាតហើយនៅបាញ់អីនៅស្ទះយូរនៅកាយលូអីទៀតអាយមិនធ្វើការងារទេអញមិនធន់មុតទឹកទេបាញ់នៅចាំខ្ញុំជួយបានអើយអូយមនុស្សគេមានចិត្តទៅកលាក់ស្អាតណាស់ចាំជួយគ្នាបានទេអូចេះដឹងអីជួយអីច្រើននេះពេកពួកឯងមុតទឹកស្អាតឡើងមកពួកឯងបន្លាយទៅពួកឯងធ្វើការទៅមួយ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 អត់អីទេមកណាមកឡៃចាំមុតទៅអត់អីចាំខ្ញុំនឹងណែចាំអត់ពួកនេះទៅនេះអត់ដែរហ្នឹងចេះគេនឹងជួយមើលខ្ញុំជួយមើលមកណៃហ៎មកកាក់គ្រប់ត្រូវអត់អីទេពូអនខានទេពូអូនឯងស្អាតគេមកចូលចង់ខានគេច្រើនផងអូនឯងស្អាតចឹងប៉ាម៉ាក់ម៉ាក់អូនឯងស្អាតទេម៉ាក់អូម៉ាក់ខ្ញុំគាត់ស្អាតណាស់ម៉ាក់ស្អាតបានកូនស្អាតចឹងណាអញឆ្ងល់អា2 3នាក់នេះហើយមិនទៅធ្វើការអូ2 3នាក់អា2នាក់អាបងមួយអូអត់អីទេអា2បងមួយអា2បងមួយហ្នឹងហើយទៅធ្វើការធ្វើអីទៅខ្ញុំសុំបងទៅធ្វើការបាត់ហើយអាខ្ញុំបានមួយទឹកដែរ
ចែកទៅមុខទៅឯងទៅធ្វើការរឿងរបស់អញទៅឯងមុខទៅឯងទៅធ្វើការទៅយើងមួយទឹកមួយទៅតែរាប់ឡងឯងដៃទៅអញ្ចឹងតែលើកនឹងឯងធ្វើអញ្ចឹងគេមួយទឹកមិនកើតអូនអូនឯងស្អាតចឹងមានចាប់អារម្មណ៍ដែរកពោះព្រោះឃើញគេសរសើរគេស្អាតចឹងគេស្រែកហូយស្អាតណាដែរឃើញគេសរសើរចឹងហ៎ចាស្អាតចឹងស្អាតស្រែកស្អាតស្រែកស្អែកយើងមួយទឹកនឹងហ្មងអាចឹងវិញពូប៉ិនកំ្លែងឥឡូវក្រូចអាម៉ៃឥឡូវថាបៀជីចាញ់មកអត់ចាំហ៊ានចាញ់ទៅហ៎ហើយចាញ់អត់មិញហ៊ានចាញ់អញដេញចោលទេហើយចូលយើងយើងនេះអាចត្រូវអាចជួនកាលមើលមិញមើលមិនឃើញអាចចឹងក៏ថាបានមកមិនហ៊ានចាញ់ទេចាញ់មកបបាក់យើងណាបបាក់យើងគាត់ណៃអូយខ្ញុំសុំវល់មែនតាឥឡូវម៉ោងអង្គុយតាំងម៉ោង8ហើយឥឡូវម៉ោង 7:10 ខ្ញុំមកតបបានមួយទឹកឯនេះមួយទឹកមួយចុះមួយមួយទឹកមានទឹកពួកខ្ញុំមានមើលណាអត់សឡឹងទេអង្គុយលេងទេតែមែនតាពូអើយបើអត់អសោខ្ញុំអសោខ្លួនឯងផងអង្គុយអត់បាបទឹកឯនេះខ្ញុំអសោខ្លួនឯងមួយថ្ងៃខ្ញុំច្កត់រហូតណាអត់អីទេពួកខ្ញុំអង្គុយលេងមើលទេសភាពមើលមួយធម្មតាទៅមើលចាប់ណាមិនកាត់មិនមើលចាប់មើលលោកអីហ៎មួយមើលទេសភាពទៅហ៎នឹងនិយាយផ្លេចខ្លួនមកចាំមកមកទៅមកអីទេពួកខ្ញុំមានងាកភ្នែកទៅណានេះមានសម្លឹងចំនោះទេអត់មានទេសម្លឹងនោះនោះតែខ្ញុំបារម្ភរឿងអាលំហូរទឹកដែលមកវាមានអាចគេហៅថានៅក្នុងភាសាបច្ចេកទេសគេហៅថាមានវ៉ៃរុសទៅចេញពីខ្លួនមួយទឹកហ្នឹងណាវាហូរទៅធ្វើឲ្យប៉ះពាល់ដល់អូចឹងទេណាពួកខ្ញុំបារម្ភចឹងទេពួកខ្ញុំអ្វីដូចជាការតាក់ទាញក្នុងអារម្មណ៍របស់ខ្ញុំចង់ជួយចង់គេហៅថាចែករំលែករួមជួយទប់ស្កាត់ហ្នឹងគឺចរន្តអគ្គិសនីពួកខ្ញុំជំនាញខាងហ្នឹងនៅក្រុមហ៊ុនអកយុគធានក្រាមឃូបប៉ះពាល់អគ្គិសនីខ្លាំងខ្ញុំអត់អីទេខ្ញុំអង្គុយលេងបានមកណាទៅធ្វើការក៏បានការងារខ្ញុំអត់មានកំណត់ហ្នឹងចាំធ្វើទៅចង់អត់ក៏អត់អាអូននេះគេ BA ឲ្យមឈូសជួយឲ្យខាងមឈូស BA ខាងមឈូសកងត្រាំមកជីវិតអូចាមិនត្រូវហើយពួករោស៊ីខាងហ្នឹងហើយកងត្រាំមកជីវិតនេះគាត់កក់ទុកឲ្យកក់ទុកឲ្យព្រោះមានកាត់មិនស៊ីបីចៃជូនជិះវាមិនរួចទេហ្នឹងគាត់ជិះវាមិនរួចទេជិះវាមិនរួចទេទាំងអស់គ្នាចឹងមួយធម្មតាទៅមួយចាញ់ទេពូចាអារោចទៅធ្វើការទៅទៅធ្វើការទៅចង់ខ្លួនឯងគេធ្វើការទៅបងឯងដឹកចោលឡើយចាស់ទុំជាងយើងជិះមរូនេះកូនចាស់ជាងមរូនេះក្មេងសាក់ខូចថោចចាញ់ទៅរយទៅខ្ញុំចាញ់ទៅតាមឯងក៏ចឹងដែរមិនទៅទៅឯងបាត់មួយឡោះអាចារ្យណាអាចារ្យគេអ្នកកាន់ធំណាអាចារ្យអូនឯងចាញ់មិនទៅអាចារ្យមិនឃើញសរសេរណូតអស់ហើយនេះតលាក់ឲ្យបុគ្គលិកក្រុមវត្តអស់ហើយបងឯងដឹងរឿងចឹងចឹងរឿងគេគេចាក់ចែងហៀបចំអស់ហ្នឹងវត្តស្អីគេច្បាស់លាស់ម្លេះខ្ញុំតែចែកគេតែចឹងដូចកែដូចស្មាខាងនេះត្រូវខាងត្រូវខាងត្រូវអីតែអីទេចាខ្ញុំអង្គុយលេងដែរកើតទេមើលទៅបានអង្គុយចឹងជុំគ្នាបងអូនអត់មានអត់មានត្រូវការរកគូកបអីដើម្បីឲ្យជួយអូខោមួយទឹករកគូកបដែរអត់ទេចង់និយាយថាក្នុងចិត្តណាម្លងនោចិត្តណាមានត្រូវការគូកបភពនិស័យអីណាអូអត់តន់ទេចាអត់តន់អត់តន់មើលឃើញណាចូលលេងញឹមមួយពុនខ្ញុំយូរហើយអត់អីទេខ្ញុំអត់សួរផងអត់ចង់ដឹងទេខ្ញុំគាត់ប្រាប់ទំដៃគូកបខាងគូក្រោយនេះគូងាប់ហ្មងអូចាបាក់ខ្សែអានេះតាំងវាធ្វើការមកឈូសហ្មងនិយាយតែរឿងងាប់លយលយសុស្ដីបាទបាទអត់តន់ទៅធ្វើការអត់អីទេការងារហ្នឹងម៉ោង 7:10 ហើយអត់តន់ទៅធ្វើការខ្ញុំគេឲ្យលើកពេលអីចាស់តែអីចាស់តែមកទៅអីដែរចុះដើមមើលហើយមិនបានមកមកនេះអត់ទៅធ្វើការ
ខ្ញុំត្រូវតាមពុតត្រូវធ្វើការអើយដល់ខាងប្រជុំមកគេឲ្យលេតក៏លើកពេលទៅខ្ញុំធ្វើគេថាទៅអត់ទៅធ្វើខ្ញុំអារម្មណ៍មកខ្ញុំជួយផែរសារការពារទ្រព្យសម្បត្តិញាតិខាងឃើញចឹងមិនដាច់ចាប់ទៅហ្មងអូនាងសុស្ដីចាចាពុះនាងហើយខាងនេះអត់ទៅធ្វើការហើយអារម្មណ៍ម៉ៃមើលញៀមដល់ទៀតមើលញៀមមិនហ្មងបើអត់អូខ្ញុំសម្រាប់ទឹកចិត្តរបស់ខ្ញុំបើអ្នកដតីសម្រាប់គាត់ខ្ញុំមិនដឹងទេបើសម្រាប់ខ្ញុំអ្នកចិត្តខាងខ្ញុំទុកដូចជាទ្រព្យសម្បត្តិរបស់ខ្ញុំគឺទ្រព្យសម្បត្តិអ្នកចិត្តខាងគឺជាទ្រព្យសម្បត្តិរបស់ខ្ញុំអញ្ចឹងខ្ញុំមានការបារម្ភភ័យព្រួយហ្មងអញ្ចឹងគឺជួយការពារគឺការពារការពារអីគេការពារនាងមួយទឹកឃើញមានចរន្តឆ្លងអាគីស្រីបដែរផ្ដាយធ្វើឲ្យហានិភ័យដល់អ្នកចិត្តខាងជាយ៉ាក់ថាហេតុអញ្ចឹងហើយខ្ញុំវិញនៅចាំមើលកន្លងទឹកហូរមកខ្លាចជាពួកជាជ្រំអញ្ចឹងណាមិនខ្មាំងដើរដួលអីអញ្ចឹងទៅឥឡូវខ្ញុំពុកហុយស្រុតអីពីអ្នកគេបារម្ភរឿងរបស់គេទៅប៉ុន្តែខ្ញុំនៅឃើញថាយើងជាមនុស្សមានវ័យចំណាស់ម្នាក់នៅពេលនាងពងមួយទឹកស្រាប់លោះខកទឹកខ្យល់គោយទៅខ្ញុំត្រូវបីទៅទីពេទ្យខ្ញុំនៅនឹងស្រាច់ហ្មងបាទហ្នឹងហ្នឹងថាចឹងទេនិយាយថាចឹងអរគុណអរគុណចំពោះគុណធម៌មួយនេះចិត្តណាដល់ប្រពៃមិនអាចរកបានដែលផុសចេញពីបេះដូងបាទថាបេះដូងបេះដូងប៉ុន្តែគាត់ធ្វើដោយប្រសិនហ្នឹងធ្វើចិត្តប៉ុន្តែពេលវេលានេះថ្មនេះទៅហើយអ្នកទាំងអស់គ្នាការងារវិជាមុខរបរពួកអ្នកទាំងអស់គ្នាគ្មានមុខរបរអីក្រៅអំពីការងាររបស់ខ្លួនហ្នឹងទេណាចំណេះចំណាញរបស់ខ្លួនហ្នឹងទេគួរតែទៅធ្វើទៅពីព្រោះការមើលថែរក្សាទ្រព្យសម្បត្តិណានៅទីនេះវាជាកម្មសិទ្ធិរបស់ខ្ញុំទេអញ្ចឹងខ្ញុំមកខ្ញុំអាចមើលបានហើយតាមចាំបាច់អ្នកទាំងអស់គ្នាកាន់អស់អ្នកទាំងអស់គ្នាទេមានតែម្រាមដៃ10លើកដៃថ្លៃដំណក់គុណចំពោះទឹកចិត្តដល់ល្អប្រពៃនេះបាទអរគុណអញ្ចឹងគួរតែធ្វើទៅតាមការណែនាំរបស់ខ្ញុំគឺវាល្អប្រសើរជាជាងហើយអីទេកន្លែងការងារខ្ញុំនិយាយនេះខ្ញុំធ្វើមកជីវិតហ្នឹងអត់មួយថ្ងៃក៏អត់បញ្ហាទេរបស់ឯងម្ចាស់ផ្ទះទៅណោះទៅមើលផ្ទះក្រោយក្រោយអីទៀតទៅអីឯងណោះទៅផ្ទះក្រោយក្រោយទៀតដល់ដូចបានបញ្ជាក់មិញអញ្ចឹងទ្រព្យសម្បត្តិអ្នកចិត្តខាងដូចទ្រព្យសម្បត្តិប៉ុន្តែគួរគិតឲ្យច្បាស់គួរគិតឲ្យច្បាស់ច្បាស់ហើយច្បាស់ហើយមកនៅច្បាស់ហើយគិតឲ្យច្បាស់តែក្រោយអត់មានអីមុខរបរអីក្រៅពីហ្នឹងទេបាទវាពីដូនតាម៉ាកុងតក្រូចឯងមកមួយទឹកលើស៊ីម៉ង់កើតចេញជាពួកជ្រំអីបាទម៉ាតូដែលខ្ញុំនិយាយខ្ពស់ពេកអានោះគឺនោះជាតិលៃជាតិអីនោះវាហោមកកាត់ហោមកមិនទៅជាពួកជ្រំនៅផ្លូវខ្ញុំចាក់គឺជ្រៅណាស់បេតុងនៅកន្លែងនេះនោះអូជ្រៅកន្លែងផ្សេងទេកន្លែងនេះដើមស្ដើងនេះយើងកុំគិតថាទឹកមួយដំណក់មួយដំណក់ឃើញតក់តក់ពេញពងយើងគិតមើលឲ្យខ្ញុំមើលហោជ្រាបទៅជ្រាបឡើងមិនប្រេះមិនអីទៅមិនទៅតក់តក់ពេញបំពង់ទឹកស្រក់យូរវាអាចទម្លុះថ្មបានក៏ប៉ុន្តែនេះដួសនឹងកតោនឹងមានអីបញ្ហាអីទៅដល់ស៊ីម៉ង់នៅមុខផ្ទះខ្ញុំសាររបស់ខ្ញុំវាជាកម្មសិទ្ធិរបស់ខ្ញុំគួរតែខ្ញុំជាអ្នកបារម្ភច្រើនជាងអ្នកនាងណាមិនចឹងខ្ញុំនិយាយត្រូវខ្ញុំនិយាយត្រូវណាអញ្ចឹងគួរតែប្រញាប់ទៅអត់អីទេនិយាយមួយខ្ញុំមើលមុខខ្ញុំមកឲ្យលោកចាស់ទាំងនេះមើលនាងទៅអីចេញមកមួយថ្ងៃអត់តន់នាងអត់តន់ទៅទេអឺទៅកូនក្មេងហើយនឹងគួយអីវិញនំសុទេប្រាប់ឡើងការងារថាមិនសូវស្រួលខ្លួនទេមិនស្រួលថាមានទរៈចេះទរៈចេះហ្នឹងអឺចាត់ចែងការងារហើយសម័យនេះគេបាក់រកការងារណាមានការងារធ្វើប្រង់ធ្វើទៅទុបអីថាមិនចោលមិនបានឡើងប្រាក់ខែបានឡើងអីទៅទីអីក្រោយដូចពូថាគេបញ្ឈប់ទៅចោលទៅដាក់ពាក្យណាអផ្លាយណាទៅហើយមកអង្គុយទៅការងារខ្លួនឯងអាចបានទៅអាកុំចេះដឹងរឿងគេហើយចេញមកទៅធ្វើអីការងារមិនទៅធ្វើអត់ចង់ឡើងតណៃរើប៉ុងប៉ុណ្ណឹងគេគេចង់សម្រាប់ហ្នឹងការងារណាមិនទៅតែមកបានមិនដែរឡើងតណៃចេះចង់ឡើងតណៃតែអញ្ចឹងលេងនឹងគេដូចកូនក្មេងអញ្ចឹងអត់ឡើងណៃអញឡើងខ្លួនឯងចេញមកថ្ងៃបាទទៅបាត់ទៅលេងអង្គុយនឹងសងអូមានតារាពូអីហើយពូមានការងារប្រជុំរឿងផ្ទះស្បៃរឿងលុយផ្ទះលុយអីចាំល្ងាចគាត់មកវិធ្វើការវិញទៅលុយមកហៅគាត់មកប្រជុំស្មារតីឲ្យមិនខាតការងារគាត់មិនប៉ះពាល់ការងារគាត់ត្រូវលុយចាក់ត្រូវអារឹកបន់ជាផ្ទៃក្នុងត្រូវប្រជុំអីប្រជុំអីចាំពេលគាត់ចេញវិធ្វើការវិញមកឬក៏ថ្ងៃអាទិត្យគាត់សម្រាប់វិការងារចាំមកប្រជុំមកលុយមកប្រជុំឲ្យមកវិធ្វើការអញ្ចឹងគាត់ប៉ះពាល់ការងារគាត់
ហើយក្រុមហ៊ុនគេគាត់ប្រាប់ទៅគ្រូគេអត់ជឿគាត់ទៅហៅខ្លះណាអានឲ្យអើយដងហៅខ្លះណាមែនទេបើថាត្រូវមានការងារប្រជុំចាំថ្ងៃអាទិត្យឬក៏គាត់ចេញពីធ្វើការម៉ោង5ចេញមកមកប្រជុំមកមានអីហើយថៃអានុយបើសិនអញនៅនឹងមិនអានុយពិបាកចិត្តហើយពូនៅទៅអានុយបាក់ចិត្តអីគេអានុយឯងបាក់ចិត្តរឿងអីឯងគួរនិយាយជាមួយខ្ញុំហើយវាច្បាស់សោះលោសិនយីគាត់ថារឿងបងឡាយទៀតប៉ុណ្ណឹងពូឯងចាំនេះទៅកាចាំនិយាយគ្នាពេលល្ងាចទៅរឿងថ្ងៃអាទិត្យមកឬថាយឺតទៅទុយនេះចាំតែបាក់សខែទៅប៉ុន្តែដល់ពេលអញ្ចឹងគេប៉ះពាល់ការងារគាត់ហ្នឹងហើយទៅកន្លែងការងារគេជឿគាត់ទេប្រាក់ថារឿងឡាយទៀតអីគេជឿទេពូមិនអញ្ចឹងណាការងារគេគេគេជួបគាត់ឯងជាប់គ្នាមកគាត់មិនគាត់ឯងតែឯងគាត់យកមានសម្រាប់បន្តិចសោះញាប់មកមកអាឡាតាតាអូយស្លៀកពាក់ក្រន់បើខ្ញុំស្មានតែសម្ដីសម្ដៅការចេះគិតហ្ឡូជុំថ្ងៃហ្នឹងនេះអាញាធរគេមកប្រជុំនឹងផ្ទះជួលបន្តិចការងារនឹងនឹងនឹងខាននឹងនឹងកាត់ហ្នឹងអត់បានទៅទេតើអត់ទៅទេហើយឯងប្រញាប់ហើយមិនថាចេញទៅទៅបើចេញទៅទៅប៉ានេះអាញាធរគេតាក់តងមកវិញនេះនឹងផ្ទះនឹងផ្ទះទាំងអស់គ្នាគេហៅមកប្លុកនឹងប្រជុំទាំងអស់ប្រជុំស្អីទេតែទៅមិនចេញទៅតែមិនចេញចេញទៅប៉ុន្តែអាញាធរគេទៅមកវិញអស់មកប្រជុំវិញមិនហ្នឹងមកប្រជុំទាំងអស់គ្នាហ្នឹងមកសង្កាត់មកខាត់ប្រជុំទាំងអស់គ្នាណាស់ស្អីណាស់នេះគេហៅតែធ្វើការទៅប្រជុំអ្នកធ្វើការរៀនប្រាក់ខែពូពូអត់គេហៅមកប្រជុំណាអានុយអានុយពិបាកចិត្តនេះអានេះគឺបាក់ចិត្តមកទៅទៅស្អីអូប្រជុំគ្នាល្អណាអូណែលាប្រជុំណាមកប្រជុំគេគួរតែមកប្រាប់ខ្ញុំដែលជាម្ចាស់ផ្ទះឲ្យដល់ប្រាប់តាមបន្ទប់មួយមួយពួកអញមានមេភូមិណាគាត់តាមម្ចាស់ផ្ទះជួលយីមានតែគាត់ម្ចាស់ផ្ទះទៅទៅចង់ប្រជុំចង់អីចង់ប្រជុំឡើងណាផ្សេងឥឡូវគេពងមួយទឹកគេចង់មួយទឹកតាំងពីព្រឹកមកខ្ញុំមកមានអាជីពពួកឯងនិយាយត្រូវមនុស្សក្នុងសង្គមប្រសិនបើខិនមនុស្សល្អខិនតែនិយាយមហាសម្ដីចេញមកគឺដឹកមកណាខ្ញុំនិយាយល្អជាងនឹងទៀតណាមានអាជីត្រឹមនិយាយត្រឹមត្រូវនេះបានតែគេថាខិនបោះចង្វាខ្ញុំដឹងតែក្បាលទូកតើណាបាទឯងទៅមកក្រោយខ្ញុំដឹងពួកវាតាំងយូរគាត់ទៅគួរតែទៅដូចមានអាជីមិនអញ្ចឹងណាគួរតែទៅទេទាំងអស់គ្នាតាំងពីព្រឹកមកបងឲ្យមើលមកអង្គុយអញ្ចឹងឲ្យគេមួយចឹងមិនថាថាខ្ញុំពួកខ្ញុំចោះខ្ញុំមិនមានបញ្ហាឯខ្លួនមិនទៅយ៉ាណុយទៅមកមិនយ៉ាណុយមកមិនមកមិនខ្ញុំចេញទៅមុនទៅចុះអាណុយពិបាកចិត្តខ្លាំងអាណុយបាក់ចិត្តអាណុយបាក់ចិត្តឆ្លោះតាំងពីព្រឹកមកឲ្យមើលគេស្រីផងឲ្យគេមួយចឹងមិនចៅបើនាំនឹងអង្គុយនឹងរកចង្អុលចង្អុលភ្នែកក្នុងតែគេនេះមនុស្សក្នុងសង្គមមកបើសបោដោយពួកឯងហ៎សង្គមយើងមិនពិបាកទេជុំជុំចាទៀតគាត់មានការងារនៅនឹងការងារស្អីគេគាត់គាត់មានការងារមិនត្រូវអង្គុយនៅនឹងអង្គុយនៅនឹងគាត់ជាខ្ញុំនេះគាត់ជាខ្ញុំនេះមកទៅអីមកទៅអីទៀតគាត់ជួលគេតែលបងចាស់ហើយលបងម្ចាស់ផ្ទះកាលណាលបងឲ្យមកនៅនឹងអាណុយវាក្មេងក្រោយគាត់អាណុយវាទើសចិត្តដែរចិត្តដែរអាណុយទើសចិត្តគាត់ទៅខ្ញុំចង់និយាយថាអ្នកទាំងអស់គ្នាមិនស្គាល់ខ្ញុំថាជាណាក៏មិនស្គាល់ទៅសំខាន់គឺខ្ញុំស្គាល់ខ្លួនឯងបាទស្គាល់ខ្លួនឯងមិនស្គាល់ខ្លួនឯងថាខ្ញុំជាម្ចាស់ផ្ទះគាត់មិនចាប់ចាក់គាត់ដឹងឯងទៅធ្វើការឯងទៅផងនេះមកប្រឹងប្រកាសអូទេសានដល់ខ្លួនឯងមិនចាប់ទៀតដល់មកយាយគេដល់មកគេដល់មកចាប់គេមែនអត់ចង់ជាអឺលុយមិនតិចទេណាមួយខែមួយខែប្រាប់ជាចាប់ជាអួតយើងលុយលុយខ្ញុំកោដូចភ្នំអួតផងអួតទៅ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 ចែហើយមួយថ្ងៃឯងមួយទឹកក៏តាន់ហើយអ្ហ mà nó khinh khmu nhị trâu kia kia mà một tึกហើយយើងប្រុសប្រុសមកឈរនៅអញ្ចឹងវាអត់ត្រាំត្រូវគួរតែឲ្យខ្ញុំជាម្ចាស់ផ្ទះនៅមើលថែម្នាក់ឯងទៅក៏បានហើយអពុអាជាស្រីខ្ញុំសូមនិយាយមួយចែកខ្ញុំផ្លាស់និយាយឲ្យហើយចែកមកមួយទឹកយកវយូស្អីគេនេះមកមួយទឹកនៅមុខផ្ទះហ្នឹងកាបានហើយប្រុសប្រុសមកស្វាងគ្រប់ចំនួនទេយកមកប្រហែលអ្នកទៀតហ
ឯងដែរឃើញឡានតាក់ស៊ីតាក់ស៊ីរត់ទៅគ្រប់បានឡានទៅចេញយល់អត់ងាប់ទៅតានេះមើលឡើងចង់វិញផ្នែកអត់ហ្នឹងនៅមកមានបងមួយទឹកមួយទៀតណាពួកនឹងចងមកដូចហ្នឹងណាអូតែតែខ្ញុំទៅរៀនរបស់ខ្ញុំមកវិញគេស្មេញមកពីរៀននេះខ្ញុំទៅមកពីរៀនវិញហើយអ៊ំអ៊ំអពូពូអត់អញ្ជើញទៅធ្វើការទេថ្ងៃហ្នឹងគេសម្រាកសម្រាកអូថ្ងៃហ្នឹងសម្រាកតែថ្ងៃហ្នឹងគេធ្វើការធម្មតាតាធ្វើធ្វើសម្រាកតែខ្ញុំក៏សម្រាកតែខ្ញុំម៉ែខ្មាស់ខ្មៃតែចំពោះមេភូមិគាត់នៅទេណាអពូម្ចាស់ផ្ទះគាត់ម្ចាស់ផ្ទះបាទម្ចាស់ផ្ទះជួលចាំផ្ទះជួលគាត់នៅទេដែរណែកុំអីក្មួយកុំអីពូទៅមុជទឹកឲ្យពូនៅនេះពូត្រៀមពូមានលេខរដ្ឋកតទឹកមើលតែគេផ្ដាច់ទឹកពូតទឹកចូលហ្មងអូពូឥឡូវធ្វើការឲ្យនេះទៀតធ្វើការតែខាងនេះហ្នឹងខារដ្ឋកតទឹកអូឥឡូវនេះនេះនេះនៅចេញនេះហ្នឹងហ៎មកណាខែងបន្ទប់ទឹកដាច់ភ្លើងឥឡូវមករត់ចូលទៅក្នុងនំបងទៅបងតអំពូលឲ្យសមុទ្រហ៎ហីកាងអីហ៎ហីគេមុជមុជទៅថៃទៅអីហ៎ឥឡូវកុំលេងឡើងគ្មានបានមុជទឹកទេក្រៀមបេះអស់ឥឡូវនេះទុកឲ្យគេចេញនេះឡើងហ៎វាចេះដឹងបេះម៉េចកាងីអីហើយអាចដឹងម៉េចហេតតំពូលភ្លើគេមុខក្នុងវិញរៀនគេស្រីកាត់រៀនកាត់ខ្លាចពួកអត់កាងីធ្វើតែអញខាងរស់ស៊ីចាត់អត្រប់អាចចេះតភ្លើអញ្ចឹងហើយឲ្យខ្លាចហើយអត់មានលុយមានអីទៀតទេអញព្រួយបារម្ភហើយអត់កាងីហ្នឹងមកទឹកទៅអូនខ្ញុំចូលទៅក្នុងតែខ្ញុំតំពូលភ្លើមុខទឹកនៅក្នុងមកអញចូលចុះចុះហេហេហេចុះអានេះធ្វើឲ្យគេកុំកុំដាច់ភ្លើងឲ្យចូលធ្វើគេទៅចូលតអញមកតព្រឹងតែងាត់ហ្នឹងចង់អន្តិតនេះខ្ញុំខំមើលឃើញដបងមើលឃើញថាវាល្អណាហើយចេញដៃចូលក្នុងអញ្ចឹងមិនថាពួកអានឹងវិតមិញពួកអានឹងឥឡូវចេះឥឡូវចេះទៅក្មួយបើថាក្មួយមិញទៅមុជទឹកហើយចូលក្នុងហើយក្មួយឯងដោះអាវមកមុជទាំងម្ដងមុជទឹកមុជទឹកណាអត់ចេះឥឡូវឯងអត់ត្រូវអត់ត្រូវនិយាយចឹងខ្ញុំអត់ណាស្អីក៏ដោយខ្ញុំតែមានណានិយាយបន្ទប់នោះគាត់នេះគាត់ប្របាក់ងើបបាក់ចោលទៅខ្លួនគាត់ហ្នឹងពួកខ្ញុំខ្ញុំមិនមានណាឈប់ឥឡូវឈប់និយាយអីខ្ញុំមិនមានណាលើកក្រោយអត់មានធ្វើច្រឡំដោយ BIG មុនធ្វើអីក៏ដោយត្រូវសួរសួរខ្ញុំណាត្រូវឆ្លងខ្ញុំសិនណាមិនឆ្លងអីចាស់ទៀតហ្នឹងចាស់ទៀតបងខ្ញុំចាស់ទៀតហ្នឹងអត់ទេជួលទៅ BIG នាំទៅក្នុងបាត់ហ៎ខ្ញុំដឹងព្រីគិតឲ្យពេលណាងទីនេះអឺនេះនេះបងជីក្នុងនេះនេះនេះអូមានបាយតែមកដុំពូលបាយចេះដុំមែនអត់ជំនាញហ្មងអើយអូចឹងអីចឹងខ្ញុំផ្លៃបាយអត់សូវចេះដុំទៅខ្លាចវាមានរឿងអីចឹងណាអត់ដូចម៉ាអ្នកនឹងខាងនោះអត់ចេះទេមុខមុខអូតាមពិតណាមនុស្សឃើញឃើញមានធំធំចឹងតាមពិតធ្នមហ៎អញ្ចឹងហ៎ធ្នមអូបើមានប្រពន្ធវិញអត់ឲ្យប្រពន្ធធ្វើអីទេអូគំបីថានេះក៏លើកដែរលើកលើកអីចង់និយាយថាអាកាអាវកាបោកហើយយើងតែលើកអូលើកខ្លួនឯងហ្នឹងហើយអត់ឲ្យប្រពន្ធលើកទេចាំឲ្យធ្នមប្រពន្ធហ្នឹងណាធ្នមបើខ្ញុំមានអីអូចឹងមកអត់តមានអូនឯងថាដូរអំពូលនៅក្នុងនេះចាចាអាហ្នឹងអំពូលនោះមើលសួរសិនអាហ្នឹងវាមិនហិចបើកទៅវាអត់ភ្លឺហ្មងបើកទៅវាអត់ភ្លឺហ្មងអត់ភ្លឺចាអត់ដឹងថាវាដាច់អីគេលើបាយមើលតិចដាច់ខ្សែទេខ្ញុំអត់ដឹងតែមកមានខ្សែតាខ្សែបងច្រើនអញ្ចឹងហ៎អញទិញទុកនៅផ្ទះមែនអត់ទិញទុកយូរហើយអត់ដែរប្រើអត់ទិញទុកយូរចឹងប្រើបានណាបានយកមកគាត់ដល់យើងយកមកអាឡោះអាឡោះវិញតិចទៅវាប្រើបានហើយអូហើយមែនបងគាត់ដល់អាឡោះអាខ្វាដោតក៏បងមានដែរបងខ្វាតែព្រីទៅអូចាបងឯងមានព្រីបងដោតដោតមកគឺភ្លឺល្មមហ្នឹងមើលសិនអញ្ចឹងតែដោតតែកន្លែងហ្នឹងមកគ្រាប់ចាកន្លែងនេះមានត្រូវការដោតអីទៀតអត់ផងចុះអាຕົកឡៃសម្ងាំងអត់អីទេអាហ្នឹងខ្ញុំអញ្ចឹងហ៎ចាំខ្ញុំដោឲ្យកំភៃសុខមួបងណាអូជំនាញជំនាញខ្ញុំហ៎អញ្ចឹងអញ្ចឹងអំពូលហ្នឹងមែនចាអំពូលអានេះងាយបោកចេកចាយើងមិនបាច់ចាំទៅធ្វើអីច្រើនទេខំផ្ដាច់តែបន្តិចទៅបាងហ្នឹងអាខំផ្ដាច់វិញបងបិទប្រែសិនណាមិនបាច់ទេមិនបាច់ទេនិយាយទៅផ្ទះនោះបន្ទប់ជាប់ហ្នឹង
តាខូចអីតាញោមទេអូពួកនោះអត់ចេះអីហ្មងអញ្ចឹងហ៎ជួងការទៅសុំបីតាអាកន្លែងបើកភ្លើងបន្ទប់ទឹកក៏អត់ចេះអាយូរយូរទៅមិនលែងចេះលែងអីដូចថាខួរក្បាលគ្នាដូចអត់អាប់ដេតជាមួយនឹងព្រោះអាគ្រឿងអេឡិចត្រូនិកអូអញ្ចឹងថាមកបន្ទប់របស់ឯងប៉ាកែជាងគេហ្នឹងហើយកែអូនតែមិនចេះបងខោកន្លែងតែបបបបបពេលហ្នឹងតឲ្យចូលមកមុតក្នុងវិញណាចាខ្ញុំមុតក្រៅដល់ងាយមុតក្រៅច្រើនណាអីបងជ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 ីជួយផងបងជីបងជីមានបងជួយផងជួយផងបងជីអមជួយផងបងជីបងជីអីជួយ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 អីបងចាប់បារជួយផងជួយផងអូយយបងជីមកយាយเฮ้ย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 เฮ้
ឯងមកជីចាប់អាហ្នឹងហ៎ហ៎ខ្ញុំតែខំថ្មិញខំថ្មិញអូយកោតទៅរួចចាបើអាស៊ីដែកមើលទៀភ្លើងវិញវិញទៅចូលដល់អីបងចាស់តែឯងប្រយ័ត្នឆក់ដោយបងឯងទៀតខ្ញុំអ្នកតខ្ញុំដឹងកន្លែងអូឯងកាតនឹងរបស់ម្ចាស់ផ្ទះកាតភ្លើងតមកចំហឬក៏កាតតមកចំហតមកចំហហ្មងអូចឹងអាខ្សែនៅលើយើងអូមិនដឹងខ្ពស់តមកតមកចំហតមកចំហអូហើយហិចទៅទៅអត់ពាក់បៃជើងចឹងឃើញឃើញឃើញបន្ទប់វាស្អាតឃើញបន្ទប់ស្អាតអឺអត់អីទេចាស់ពូខ្ញុំអរគុណណាស់ដែលបានមានចិត្តជួយមិនចាទេត្រូវតែប្រែប្រដៅបន្ថែមទៀតថ្ងៃក្រោយបើខ្លួនឯងមានបញ្ហាហ្នឹងត្រូវប្រញាប់ទៅហៅអ៊ំមកណាគាត់ខ្ញុំក៏បានគាត់ដែរហ្នឹងអ៊ំតែគាត់ថាគាត់ចេះហើយល្មមមិនគាត់ម្ចាស់ផ្ទះគាត់ដឹងព្រីភ្លើងតម្លើងកន្លែងណាកន្លែងណាប្រព័ន្ធភ្លើងរត់តណាឲ្យខ្សែគៀងតស្អាតគាត់ដឹងត្រូវប្រាប់គាត់ហើយយើងបាត់ព្រីយើងបាត់ព្រីហ្នឹងចាំតតអឺហើយមិញគេម៉ូតូអីគេហ្នឹងមានខ្សែយុទ្ធដោតដួយស្អាតមើល
មានអត់មានឲ្យដួយគេដោតសាអត់បានធ្វើអីទេអាដួយភ្លើងហ្នឹងមានតែចាអត់បានដោតអីទេអត់បានដោតទេអាខ្សែហ្នឹងវាជាប់ស្រាប់តមានអូនថាបិទប្រែសិនខ្ញុំថាមិនបាច់បិទទេអូមកមកយើងណាមកប្រងឯងដែរទេការនេះវាកោជំនឿបើដូចឯងខាងសូយកដីហ្នឹងមិនដឹងថ្ងៃសូយកដីតែតងឲ្យមួយសូយកដីមិនដឹងនឹងភ្លើងវិញសូយកដីទៅដឹងរឿងភ្លើងសូយកដីពួកខ្ញុំខ្លាចមានអូនទៅកាច់ប្រែទៅខ្លាចគ្នាឆក់ថាឆក់អញ្ចឹងសុខចិត្តឆក់ខ្លួនឯងសុខចិត្តឆក់ខ្លួនឯងប្រែហ្នឹងមិនឡែងឆក់ទេខ្ញុំក៏បានឈាមចោលណាបើឈាមតិចតិចពេញតែខ្ញុំមិនចាប់បានអូមិនជីឯងអូនឯងបើថាអត់ចេះធ្វើទេក៏បានធ្វើវានាំគ្រោះថ្នាក់ដល់យើងជាងភ្លើងខ្ញុំស្គាល់តភ្លើងនិយាយពីច្បាស់ណាជាងនោះណាចាំជាងអើអាខ្នុយអូបើតនិយាយពីតភ្លើងតចង់តអាមិនអាប្រែតអាភ្លីមិនជាងអើអាខ្នុយតជាងអើអាខ្នុយណាអើខ្ញុំមិនមែនជាងទេមែនអាណុយអីទេអាណុយចិត្តទេអញជាងអើអាខ្នុយនឹងអូតមោះស្ដៀងគ្នាអោះហើយខ້ອຍធ្វើការអីឲ្យប្រយ័ត្នប្រយែងហើយមានបញ្ហានេះទៅហៅពូណាហៅអ៊ំណាក៏ណាបើរួចយន់រួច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 អូយអញខំ20អញ្ចឹងឲ្យមកដូចណាតណៃទៀតឲ្យកូនចៅដឹកមកទៅមកពូអាកូនទៅហើយនៅទៅចាំចាំចាំឯងក៏ចេះតភ្លើងចោចតឲ្យចាស់គេឯពូឯងក៏មិនទៅណាធ្វើអីដែរញ៉ាំមិនបាស់បងខ្ញុំធ្វើអីខ្ញុំអូនលំទឹកហ៎តែបាច់ទឹកនោះក្រៅចោលបាច់ទេបាច់ទេចាំខ្ញុំទៅផ្លាស់ឲ្យបងខ្ញុំមួយវែងទៅផ្ទះទៅស្ដាយទឹកណាអូនមួយទឹកខ្ញុំមួយទឹកឲ្យកុំចេះណាខ្ញុំចាំមកព្រឹកហ្នឹងទៅទៅផ្ទះពូសុខចិត្តអត់ធ្វើការនៅចង់មើលគេមួយទឹកអត់មួយទឹកហ្នឹងមួយទឹកចង់ដល់មើលសើមអត់ហ្នឹងទឹកណាក៏ខូចស្បើហ្នឹងណាការចេះញងវិញនីចេះញងដែរដល់ពេលឥឡូវឃើញចែងស្អាតហ៎ឃើញស្រីអត់បានណាពូហ្នឹងខូចហ៎តោះទៅមួយទឹកខ្ញុំបើផ្លាស់ឲ្យ